្វាគមន៍ប្រិយមិត្តទស្សនិកជនជាទីមេត្រីមកកានថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពប្លែកៗនៅជុំវិញពិភពលោករបស់ទ្រទួ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូប្លែកៗមុនដំបូងគឺតកតងទៅនឹងខ្លារខិនមួយក្បាលបានចូលទៅក្នុងផ្ទះអ្នកស្រុកដើម្បីប្រមាញ់សត្វឆ្កែនេះគឺជាពេលមួយដ៏ព្រឺព្រួចខណៈដែលមានសត្វខ្លារខិនមួយក្បាលបានចូលទៅដល់ក្នុងផ្ទះអ្នកស្រុកដើម្បីចាប់សត្វឆ្កែធ្វើជាអាហារឆ្កែបានរត់គេចប៉ុន្តែខ្លារខិននៅតែមានភាពឆ្លៀវវៃរកឃើញសត្វព្រៃដែលជាចំណីរបស់ខ្លួនបានយ៉ាងឆាប់រហ័សនិងលួចដើរចេញពីផ្ទះដោយស្ងប់ស្ងាត់រួមទាំងពំចំណីនៅក្នុងមាត់របស់វាទៅជាមួយហេតុការដ៏គួរឲ្យចាប់អារម្មណ៍មួយនេះបានកើតឡើងនៅខតាជីរីនៅតាមីលណាដូប្រទេសឥណ្ឌាកាលពីពេលថ្មីៗនេះប្រជាពលរដ្ឋនៅទីប្រជុំជននេះបានត្អូញត្អែរថាខ្លាដំបងនិងជ្រូកព្រៃដែលរស់នៅក្នុងព្រៃក្បែរនោះបានដើរចូលទៅក្នុងផ្ទះរបស់ពួកគេដើម្បីស្វែងរកអាហារប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូប្លែកៗទី2ជាបន្តគឺតកតងទៅនឹងរដូវប្រមូលផលរបស់ប្រជាកសិករប្រទេសចិននៃផ្លែប៊ឺរីពណ៌ក្រហមទំពាំងបៃជូពណ៌ស្វាយនិងស្រូវទុំពណ៌មាសតំបន់ស្វាយ៉ាត់នីងសៀហុយដែលស្ថិតនៅភាគពាយ័ព្យប្រទេសចិនគឺជាជង្រុកកសិកម្មដ៏សំខាន់នៅក្នុងប្រទេសចិនដោយប្រមូលផលិតផលប្រចាំឆ្នាំបានចំនួន 180,000 តោននីងសៀក៏ជាតំបន់ធំបំផុតអំណោយផលសម្រាប់ការដាំដុះទំពាំងបៃជូនៅក្នុងប្រទេសចិនមានចំការទំពាំងបៃជូចំនួន 4,600 ហិកតាដែលនៅក្នុងនោះមាន 86% ជាកន្លែងសម្រាប់ដាំដុះស្រូវវាស្រែនៅក្នុងតំបន់មិនត្រឹមតែសម្រាប់ផលិតកម្មស្រូវតែប៉ុណ្ណោះប៉ុន្តែត្រូវបានគេយកទៅប្រើជាផ្នែកមួយនៅក្នុងសិល្បៈដែលទាក់ទាញអ្នកទស្សនាប្រហែល200,000អ្នកជារៀងរាល់ឆ្នាំប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូប្លែកៗទី3ជាបន្តគឺតកតងទៅនឹងដំរីព្រៃមួយក្បាលបានបំបែករថយន្ត5គ្រឿងនៅក្នុងមួយសប្តាហ៍នៅភូមិនិរដីប្រទេសចិនដំរីមួយក្បាលបានបំផ្លាញរថយន្តចំនួន5គ្រឿងនៅក្នុងរយៈពេល7ថ្ងៃនៅតំបន់ស្វាយ័តឡានខេងឡាហ៊ូនៃទីក្រុងភូអឺខេតយូណានភូមិនិរដីប្រទេសចិនសត្វដំរីអាស៊ីនីគឺជាសត្វដំរីមួយនៅក្នុងចំណោមសត្វដំរីព្រៃចំនួន18ក្បាលដែលរស់នៅម្ដុំនោះវាចូលចិត្តធ្វើសកម្មភាពតែម្នាក់ឯងហើយជាញឹកញាប់វាដើរចូលផ្ទះប្រជាជននៅក្បែរនោះនិងហូបចុកចំណីផ្សេងៗជាដើម